បាទសួស្តីខ្ញុំបន្តថាថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីរបៀបនៃការរៀនតាមរយៈអនឡាញដោយប្រើប្រាស់ Microsoft Teams Full Lesson បាទទៅលើទូរស័ព្ទដៃបើថាយើងរៀនតាមរយៈទូរស័ព្ទដៃរបស់យើងវិញម្ដងបាទអញ្ចឹងវីដេអូមុនគឺខ្ញុំបានបង្ហាញរួចមកហើយគឺនីតិវិធីនៃការរៀនបាទតាមអនឡាញដែលប្រើប្រាស់ Microsoft Teams Full Lesson ដូចគ្នាបាទតាមរយៈកុំព្យូទ័រអញ្ចឹងមុននឹងយើងចាប់ផ្ដើមគឺខ្ញុំសូមបង្ហាញអំពីនិស្សិតអំពីការ download app បាទមួយចំនួនដើម្បីយើងយកទៅប្រើប្រាស់ជាមួយនឹងកម្មវិធីបាទ Microsoft 365របស់យើងបាទអញ្ចឹងបងប្អូននិស្សិតអាចធ្វើការ download app ទាំងអស់នេះបាទដូចខ្ញុំបង្ហាញនៅលើ screen ទូរស័ព្ទនេះបាទអាច download ទៅបាទមាន app Teams មាន Authentication បាទ Microsoft Authentication Stream បាទ Outlook ក៏ដូចជា OneNote បាទឬក៏ SharePoint OneDrive Excel PowerPoint ហើយនិង Word បាទអញ្ចឹងយើងអាចធ្វើការ download បាទទៅលើ app ទាំងអស់នេះបាទដើម្បីយើងធ្វើការប្រើប្រាស់ព្រោះយើងដឹងហើយ app ទាំងអស់នេះគឺសុទ្ធតែមានសារៈសំខាន់នៅក្នុងការប្រើប្រាស់បាទដូចជា Team នោះគឺបងប្អូនអាចធ្វើការរៀនតាមរយៈ app របស់ Team នេះបានបាទហើយ authentication បាទ authenticator សម្រាប់ Microsoft Authenticator នេះបាទគឺសម្រាប់ធ្វើការបាទ security ទៅលើ mail បាទដែលថាយើងអាចបញ្ចូល mail បាទនៅក្នុងហ្នឹងបាទដែលថាយើងអាចបញ្ចូល email របស់យើងនៅក្នុងហ្នឹងទៅអញ្ចឹងរាល់ការ log email ផ្សេងៗគឺវាទាមទារ verify បាទ code ពីបាទ Microsoft Authenticator នេះបាទអញ្ចឹងវាមានចំណុចងាយស្រួលដែរបាទសម្រាប់យើងនៅក្នុងការធ្វើការប្រើប្រាស់បាទហើយ stream នេះគឺយើងអាចធ្វើការបាទមើលទៅលើវីដេអូដែលគ្រូក៏បានបរៀនបាទ Microsoft Stream នេះណាបាទយើងអាចធ្វើការមើលទៅលើវីដេអូដែលគ្រូបានបរៀនព្រោះជាធម្មតាពេលដែលគ្រូគាត់បង្រៀនហើយបាទវីដេអូរបស់គាត់គឺ store នៅក្នុងបាទ server របស់ក្រុមហ៊ុន Microsoft ហើយនៅក្នុងកម្មវិធីរបស់យើងគឺ Microsoft Stream ហ្នឹងបាទហើយ Microsoft Stream ហ្នឹងគឺលក្ខខណ្ឌនៃការប្រើវាគឺដូចស្តៀង YouTube ដែរបាទនៅក្នុងលក្ខខណ្ឌនេះគឺវាស្តៀងនឹង YouTube ដែរបាទនៃការប្រើប្រាស់ហើយ Outlook គឺយើងប្រើសម្រាប់ mail បាទ OneNote យើងប្រើសម្រាប់ note ទៅលើកិច្ចការងារផ្សេងៗដែលយើងរៀនហ្នឹងបាទមាន SharePoint មាន OneDrive បាទហើយ OneDrive នេះគឺយើងប្រើសម្រាប់ store ឯកសារបើថាយើងអាចដាក់ឯកសារនៅលើ OneDrive របស់យើងហើយពេលដែលបងប្អូននិស្សិតទទួលបាន email ពីសាកលវិទ្យាល័យហើយគឺបងប្អូននឹងទទួលបាន OneDrive នេះគឺ1 TB បាទ free តែម្ដង1 TB ស្មើនឹង 1024G ណាបាទសម្រាប់ធ្វើការដាក់ឯកសារផ្សេងៗបាទក៏ដូចជាឯកសារសិក្សាឬក៏មេរៀនផ្សេងៗនៅក្នុង OneDrive បានបាទហើយយើងមាន Excel យើងមាន PowerPoint យើងមាន Word អីចឹងទៅបាទសម្រាប់ធ្វើការប្រើប្រាស់បាទអញ្ចឹងដើម្បីធ្វើការប្រើប្រាស់បាទ Microsoft Teams Full License នៅលើទូរស័ព្ទដៃដើម្បីធ្វើការរៀនតាមរយៈអនឡាញអញ្ចឹងបងប្អូននិស្សិតទាំងអស់អាចធ្វើការបើក app បាទ Teams របស់យើងនេះមកបាទ app Teams បាទ Microsoft Teams របស់យើងនេះបាទយើងអាចធ្វើការបើក app ហ្នឹងមកបាទ app ដែលយើងមានស្រាប់ដែលយើងបាន download ពីមុនរួចមកហើយហ្នឹងយើងអាចធ្វើការបើក app ហ្នឹងទៅបន្ទាប់មកយើងអាចធ្វើការ sign out នៅ account ចាស់នេះបាទនេះ account ចាស់បាទយើងអាចធ្វើការ sign out នៅ account ចាស់ដែលយើងមានពីមុនមកហ្នឹងបាទយើងអាចធ្វើការ sign out ចេញហើយយើង sign in account ថ្មីដែលបងប្អូនទទួលបានពីសាកលវិទ្យាល័យមកវិញបាទឥឡូវដើម្បីធ្វើការ sign out តើយើងចូលទៅកន្លែងណាអញ្ចឹងសម្រាប់ទូរស័ព្ទដៃដើម្បីធ្វើការ sign out បងប្អូនអាចមើលនៅក្នុងនៅខាងលើបាទនៅខាងលើនៅខាងឆ្វេងដៃបាទមាន tray 3 នេះបាទអាចចុចលើ tray 3 ហ្នឹងមកហើយបងប្អូនយកពាក្យថា setting បាទយកពាក្យថា setting មកបន្ទាប់មកយើងមើលនៅខាងក្រោមគេ import នេះមានពាក្យថា sign out បាទ sign out ហ្នឹងគេដាក់ email របស់ខ្ញុំតែម្ដងគឺបាទ dolwantha@gmail.com កាលមុនគឺយើង register បាទ Microsoft Teams ដោយប្រើប្រាស់ mail Gmail ហ្នឹងបាទដែលវាអត់មាន license ទេយើង register free ណាឥឡូវខ្ញុំ sign out free ហ្នឹងចេញបាទអញ្ចឹងយើងចុចលើ sign out មកបាទហើយចុចលើប៊ូតុង sign out confirm មួយទៀតបាទអញ្ចឹងបន្ទាប់ពីយើង sign out ទៅលើ mail ឬក៏យើងហៅថា sign out ទៅលើ Microsoft Teams ដែលយើង register free រួចហើយបាទយើងចាប់ផ្ដើម sign in បាទ sign in នៅ mail ដែលយើងទទួលបានពីសាកលវិទ្យាល័យមកវិញ mail ដែលមាន license នោះបាទយើងអាច sign in នៅ mail នឹងចេញចូលមកវិញបាទអញ្ចឹងបន្ទាប់ពី sign out រួចហើយយើងអាចធ្វើការ sign in បាទទៅលើបាទ mail ដែលយើងទទួលបានពីសាកលវិទ្យាល័យណាអញ្ចឹងដោយសារនៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំគឺខ្ញុំធ្លាប់បាន sign in ចូលរួចហើយបាទអញ្ចឹងវា load mail របស់ខ្ញុំនៅខាងក្រោមនេះបាទនេះ mail របស់ខ្ញុំ dol_wantha@bvu.edu.ke នេះបាទ email ខាងលើនោះគឺ mail Gmail ដែលខ្ញុំធ្លាប់ register free បាទពីមុនដែលធ្លាប់ register free នៅក្នុងការប្រើប្រាស់នោះបាទអញ្ចឹងខ្ញុំ sign out នៅ mail ដែលមាន license របស់ខ្ញុំចូលវិញអញ្ចឹងកន្លែងចំណុចនេះគឺយើងជ្រើសរើសយកពាក្យថា work for school បាទអត់យក personal ទេយើងយក work for school បាទអញ្ចឹងចំណុចនេះដែលខ្ញុំធ្លាប់បាន sign in រួចហើយបាទអញ្ចឹងបើយើងអត់ទាន់បាន sign in ទេនៅក្នុងចំណុចនេះគឺវាទាមទារឲ្យយើងបញ្ចូល password email របស់យើងហ្នឹង
បាទអញ្ចឹងដោយសារខ្ញុំធ្លាប់បាន sign in រួចហើយអញ្ចឹងនៅក្នុងចំណុចនេះគឺវាអត់មានទាមទារទេវាគ្រាន់តែយើងធ្វើការជ្រើសរើសបាទ email របស់យើងតើយើងយក personal account ឬក៏ work all school របស់យើងបាទអញ្ចឹងខ្ញុំយក work all school ក្នុងចំណុចនេះណាបាទ work all school account នេះហើយយើងចាប់ផ្ដើមបញ្ចូល password តែម្ដងបាទអញ្ចឹងខ្ញុំបញ្ចូល password របស់ខ្ញុំមកអញ្ចឹងបន្ទាប់ពីយើងបញ្ចូល password រួចហើយយើងចុចទៅលើប៊ូតុង sign in បាទលើប៊ូតុង sign in របស់យើងមកបាទអញ្ចឹងពេលដែលបងប្អូននិស្សិត sign in ចូលហើយបាទនៅក្នុងនេះគឺយើងអាចមើលបានបាទនៅក្នុងនេះយើងមាន chat យើងមានអីបាទដូចមុនអញ្ចឹងណាបាទយើងមាន chat មានអីដែរហើយយើងមាន team របស់យើងបាទថ្នាក់ដែលយើងរៀនណាតែជាធម្មតាដោយសារនេះគឺខ្ញុំបាន join ទៅលើ code សម្រាប់ថ្នាក់រៀនអញ្ចឹងវាមានថ្នាក់តែសម្រាប់បងប្អូនដែលទៅ sign in ថ្មីគឺយើងអត់ទាន់មានថ្នាក់ទេបាទអញ្ចឹងខ្ញុំអាចចូលមើលបានហើយខ្ញុំអាចមើលទៅលើ assignment បាទតែយើងមុននឹងចាប់ផ្ដើមយើងអាចរៀនបានដំបូងបាទជាធម្មតាការយើងរៀនទៅលើ Microsoft Teams ដែល free គឺលោកគ្រូអ្នកគ្រូក៏បានទម្លាក់ជា link បាទបានថាទម្លាក់ជា link នៅក្នុងក្រុម Telegram ឬក៏ក្រុម Messenger របស់យើងដើម្បីយើងធ្វើការjoinចូលបាទអញ្ចឹងសម្រាប់ Microsoft Teams ដែលមាន license នេះគឺពេលដែលគ្រូបង្រៀនបើថាគ្រូគាត់នឹងទម្លាក់កូដបាទទម្លាក់កូដវិញមិនដឹងថាកូដថ្នាក់បាទកូដថ្នាក់ឬក៏យើងហៅថាកូដ subject មួយហ្នឹងជាមិនថាគ្រូក៏មានកូដបាទទៅលើមុខវិជ្ជារបស់គាត់មួយរៀងខ្លួនបាទអញ្ចឹងពេលដែលគាត់ចាប់ផ្ដើមបរិញ្ញាគាត់នឹងទម្លាក់កូដហ្នឹងហើយបងប្អូននិស្សិតអាចធ្វើការ join ទៅលើកូដដែលលោកគ្រូអ្នកគ្រូគាត់បានទម្លាក់ឲ្យហើយការ join នេះលោកគ្រូសូមបញ្ជាក់គឺ join តែលើកទី1ទេបើថា join តែថ្ងៃដំបូងដែលបងប្អូនចូលរៀនជាមួយគាត់ជាថ្ងៃដំបូងទេអញ្ចឹងសម្រាប់សប្តាហ៍ក្រោយបន្តទៀតគឺបងប្អូនអត់មានធ្វើការ join ទៅលើកូដនឹងទៀតទេបើថាពេលដែលបងប្អូន join ចូលលើកទី1ហើយគឺបងប្អូននឹងក្លាយទៅជា member សម្រាប់មុខវិជ្ជានឹងមួយឬក៏សម្រាប់គ្រូនឹងមួយហើយបាទអញ្ចឹងបងប្អូនពេលដែលប៉ះគាត់នៅសប្តាហ៍ក្រោយទៀតគឺបងប្អូនមិនចាំបាច់ធ្វើការ join តាមរយៈកូដនឹងទៀតទេបាទអញ្ចឹងពេលដែលគាត់ចាប់ផ្ដើមបរិញ្ញានៅលើ team របស់យើងនេះគឺវានឹងសូបាទ schedule មួយហើយវា load ប៊ូតុង join មួយនៅលើនឹងតែម្ដងបាទអញ្ចឹងយើងគ្រាន់តែ click ទៅលើប៊ូតុង join ទៅបាទជាការស្រេចបើថាយើង join ទៅគឺយើងចូលទៅលើថ្នាក់នឹងដោយស្វ័យប្រវត្តិតែម្ដងបាទនេះគឺសម្រាប់ការនៃការ join បើថាយើងអត់ join រាល់ពេលនៃការយើងរៀនដោយពេលដែលយើងប្រើ Microsoft Teams ដែល free ទេបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌនេះគឺយើង join តែមួយដងទេហើយនៅពេលដែលយើង join នៅពេលដែលចូលរៀនដំបូងមិនថាថ្ងៃដំបូងទេអញ្ចឹងសប្តាហ៍ក្រោយបន្តទៅទៀតគឺយើងមិនចាំបាច់ធ្វើការ join ទេអញ្ចឹងដើម្បីធ្វើការ join code បាទចូលទៅរៀននៅក្នុងថ្នាក់រៀនរបស់យើងតើយើង join តាមណាបាទអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូគាត់តម្លាក់កូដបាទចូលទៅក្នុងក្រុម Messenger ឬក៏ក្រុម Telegram របស់យើងហើយដើម្បីធ្វើការ join នៅថ្ងៃដំបូងនោះបាទគឺយើងបើក Microsoft Teams របស់យើងមកបន្ទាប់មកយើងចុចទៅលើនេះរូបមនុស្ស2នៅខាងលើនេះបាទចិត្តរូប setting នេះបាទកន្លែងរូបមនុស្ស2ហើយមានសញ្ញាបូងតិចនេះបាទយើងចុចកន្លែងហ្នឹងមកបាទបន្ទាប់មកយើងជ្រើសរើសយកពាក្យថា join team with code បាទនៅខាងក្រោមគេនេះណាបាទអញ្ចឹងនៅចំណុចនេះបាទអញ្ចឹងយើងយក join team with code ហើយបន្ទាប់មកយើង enter code របស់យើងចូលមកបាទយើងវាយ code របស់យើងចូលនៅក្នុងប្រឡោះហ្នឹងមកបន្ទាប់មកយើងចុចលើពាក្យថា join បាទចុចលើពាក្យថា join ពេលនោះយើងនឹងក្លាយទៅជា member របស់គ្រូបាទទៅតាមមុខវិជ្ជានីមួយៗដែលគាត់បានទម្លាក់កូដឲ្យយើងបាទជាការស្រេចណាក្នុងលក្ខខណ្ឌនេះហើយការ join នេះគឺយើង join តែមួយលើកនឹងទេបើថាក្នុងរៀនមួយឆមាសសម្រាប់មួយមុខហ្នឹងគឺយើង join តែម្ដងនឹងទេអញ្ចឹងយើងនឹងក្លាយទៅជា member សម្រាប់មុខវិជ្ជានឹងមួយតែម្ដងអញ្ចឹងពេលដែលបង join ចូលទៅលើថ្នាក់នឹងមួយហើយគឺបងអាចមើលទៅលើការងារបាទយើងមានការងារផ្សេងបាទអញ្ចឹងយើងអាចមើលទៅលើការងារថាតើលោកគ្រូអ្នកគ្រូក៏មានដាក់ការងារអ្វីឲ្យបងធ្វើខ្លះបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចូលទៅលើមើលទៅលើថ្នាក់នេះមួយបាទមុខវិជ្ជានេះមួយ Computer Architecture អញ្ចឹងទៅបាទអញ្ចឹងខ្ញុំចង់ដឹងថាតើគ្រូគាត់ដាក់កិច្ចការអ្វីខ្លះឲ្យខ្ញុំធ្វើបាទអញ្ចឹងនៅក្នុងនេះគឺបងប្អូនអាចមើលបានបាទគ្រូគាត់ដាក់ជា assignment បាទគាត់ដាក់ជាប្រឡងឧទាហរណ៍អញ្ចឹងណាប្រឡងឆមាសឬក៏គាត់ដាក់ជា quiz បាទឬក៏ assignment នេះបាទមាន quiz មាន assignment 1អីចឹងទៅបាទអញ្ចឹងបងប្អូនឃើញកិច្ចការទាំងអស់ហ្នឹងហើយគឺបងប្អូនអាចធ្វើការធ្វើបើតែយើងអាចធ្វើទៅលើកិច្ចការហ្នឹងបានអញ្ចឹងដើម្បីធ្វើយើងអត់លំបាកទេយើងគ្រាន់តែចុចឧទាហរណ៍ថា quiz នេះយើងគ្រាន់តែចុចទៅលើពាក្យថា view assignment ហ្នឹងទៅបាទប៊ូតុង view ហ្នឹងទៅបាទវានឹង load form មួយដើម្បីយើងចាប់ផ្ដើមធ្វើទៅលើ quiz ហ្នឹងតែម្ដងបាទនេះណាវានឹង load មករបៀបនេះតែម្ដងបន្ទាប់មកយើងចង់ធ្វើទៅលើ quiz ហ្នឹងយើងអាច click បាទទៅលើ quiz ហ្នឹងទៅបាទហើយយើងអាចចាប់ផ្ដើមធ្វើបាទទៅលើកិច្ចការដែលគ្រូគាត់បានដាក់ឲ្យដែរបាទនេះណាអញ្ចឹងយើងអាចធ្វើការធ្វើបាទយើងអាចធីកទៅលើសំណួរមួយហ្នឹងទៅបាទយើងគិតថាសំណួរទី1ត្រូវឬខុសអីចឹងយើងអាចធ្វើការធីកបាទនៅក្នុងលក្ខខណ្ឌនេះណា
បាទអញ្ចឹងក៏យើងអាចធ្វើបានទៅលើដូចជា assignment ឬក៏អីចឹងបាទយើងឃើញកិច្ចការទាំងអស់ហ្នឹងយើងបាទយើងត្រូវធ្វើយើងអាចចុចទៅលើពាក្យ view ហ្នឹងទៅបាទឧទាហរណ៍ថាយើងចង់ធ្វើ assignment 3នេះឬក៏ការប្រឡងឆមាសនេះបាទយើងអាចចុចទៅលើពាក្យថា view assignment ហ្នឹងទៅបាទគឺយើងអាចធ្វើការធ្វើហើយបន្ទាប់ពីធ្វើហើយយើងអាចធ្វើការ submit បាទទៅលើ assignment ឬក៏ការប្រឡងឬក៏ quiz ផ្សេងៗហ្នឹងត្រឡប់ទៅគ្រូវិញបាទហើយកន្លែង file នេះក៏យើងអាចមើលបានដែរនៅក្នុងចំណុច file នេះបាទយើងមើលថាតើលោកគ្រូអ្នកគ្រូក៏បាន share ជា file អ្វីខ្លះសម្រាប់ឲ្យនិស្សិតបាទនៅក្នុងពេលរៀនហ្នឹងណាបាទដូចជាមេរៀនជាលក្ខណៈ PowerPoint ឬក៏អីចឹងទៅបាទអញ្ចឹងគាត់អាចមានការ share បាទជា PDF ឬក៏អីចឹងសម្រាប់ឲ្យនិស្សិតបាទហើយនៅចំណុច more នេះបាទក៏យើងអាចធ្វើការមើលបានដែរនៅក្នុង class note បាទឬក៏ដូចជា note ឬក៏ class note បាទអញ្ចឹងនៅក្នុងចំណុចនេះគឺយើងមើលថាតើនៅក្នុង class note នេះលោកគ្រូក៏បាន assign ការងារអីខ្លះនៅក្នុង class note បាទព្រោះយើងអាចមើលបានដូចគ្នាណានៅក្នុង class note នេះបាទបាទអញ្ចឹងបន្ទាប់ពីយើងចុចទៅលើ class note ហ្នឹងហើយបាទកន្លែងនេះគឺដោយសារយើងអត់ដែលបើកបាទទៅលើ class note ហ្នឹងទេបាទអញ្ចឹងចំណុចនេះគឺវាឲ្យយើងចុចទៅលើបាទប៊ូតុងមួយគឺ get start បាទយើងអាចចុចទៅលើប៊ូតុង get start របស់យើងហ្នឹងបាទនេះប៊ូតុង get start នេះបាទដើម្បីយើង start ទៅលើ class note របស់យើងបាទអញ្ចឹងនេះបាទនេះគឺជា class note បាទដែលយើងបើកមកបាទអញ្ចឹងយើងមានចំណុចផ្សេងបាទនៅក្នុង class note ហ្នឹងបាទយើងមានដូចជាឧទាហរណ៍ content library នេះបាទអញ្ចឹងបើគ្រូគាត់ដាក់កិច្ចការឬក៏គាត់ដាក់ជា slide មេរៀនឬក៏ជាfile មេរៀនឬក៏អីផ្សេងបាទជាលក្ខណៈ PDF ឬក៏ PowerPoint អីបាទយើងអាចមើលបានណានៅក្នុង content library នេះយើងអាចមើលបានទាំងអស់គ្នាបាទហើយនៅក្នុង collaboration space នេះបាទក៏មានចំណុចផ្សេងដែរបាទដែលគ្រូគាត់ assign ឲ្យទៅលើបាទជា subtitle ទៅលើមុខវិជ្ជាឬក៏អីចឹងទៅបាទហើយកន្លែង teacher only នេះអានេះដោយសារ user ខ្ញុំជាគ្រូអញ្ចឹងខ្ញុំឃើញកន្លែង teacher only ប៉ុន្តែសម្រាប់បងប្អូនជានិស្សិតបាទគឺ teacher only នេះគឺយើងមើលអត់ឃើញទេបាទក្នុងចំណុចនេះគឺ file នេះគឺសម្រាប់តែគ្រូទេតែសម្រាប់តែគ្រូគាត់ដាក់ឯកសារឬក៏ជា file អីផ្សេងរបស់គាត់បាទសម្រាប់គាត់ទុកបរិញ្ញាបត្រអីគឺគាត់អាចដាក់នៅក្នុងហ្នឹងបានបាទហើយសម្រាប់បងប្អូនជានិស្សិតបានន័យថាយើងអត់មានឃើញឈ្មោះសិស្សទាំងអស់ដូចខាងក្រោមនេះទេបាទខាងក្រោម3នេះគឺយើងអត់ឃើញទេបាទអញ្ចឹងយើងឃើញតែឈ្មោះរបស់យើងមួយទេបាទនេះដោយសារខ្ញុំជាគ្រូអញ្ចឹងខ្ញុំអាចឃើញបាទទៅលើឈ្មោះសិស្សទាំងអស់បើថាសិស្សគាត់ឈ្មោះអ្វីខ្លះគឺខ្ញុំអាចមើលឃើញហើយខ្ញុំអាចអាសាញកិច្ចការឲ្យគាត់បានបាទជា homework ជានៅក្នុងហ្នឹងបានណាប៉ុន្តែសម្រាប់បងប្អូនគឺមើលឃើញតែរបស់ខ្លួនឯងមួយទេបាទនៅក្នុងចំណុចនេះគឺខ្ញុំសូមបញ្ជាក់បាទអញ្ចឹងយើងមានជា class note ខ្លះអីផ្សេងបាទអញ្ចឹងនៅក្នុងនេះគឺគ្រូគាត់អាចអាសាញទៅការងារទៅតាមហ្នឹងបានបាទហ្នឹងតាក់ទងជាមួយនឹងបាទ class note របស់យើងបាទជាមួយ class note របស់យើងណាបាទអញ្ចឹងនៅក្នុង more ហ្នឹងក៏យើងអាចមើលបានទៅលើ assignment បាទក៏ដូចជា grade បាទយើងអាចមើលបានណានៅក្នុងចំណុចនេះបាទយើងអាចចូលទៅមើលបានឧទាហរណ៍យើងចូលទៅលើ assignment អញ្ចឹងមកបាទនេះ assignment របស់យើងណាបាទខ្ញុំចង់ដឹងមើលថាតើមានកិច្ចការអីខ្លះដែលគ្រូក៏បាន assign ឲ្យបាទយើងអាចចូលទៅមើលបានហើយ grade នេះគឺយើងអាចមើលទៅលើកម្រិតបន្ទុករបស់យើងបាទគឺយើងអាចមើលបានដែរបាទសម្រាប់ grade បាទគឺយើងអាចមើលបានទៅលើកម្រិតបន្ទុកផ្សេងណាបាទអញ្ចឹងនៅក្នុងចំណុចនេះបាទខ្ញុំសូមបញ្ជាក់មួយទៀតដែរនៅក្នុងចំណុចនេះបាទគឺយើងអាចធ្វើការឆាតនេះដូចនៅក្នុងចំណុចនេះគឺយើងអាចធ្វើការឆាតទៅមិត្តភ័ក្តិរបស់យើងឬក៏ឆាតទៅគ្រូឬក៏ឆាតទៅនរណាម្នាក់ដែលគាត់រៀនជាមួយយើងបានថាគាត់នៅក្នុងសាកលវិទ្យាល័យរបស់យើងហ្នឹងគឺយើងអាចធ្វើការឆាតបានណាបាទយើងអាចធ្វើការឆាតបានបាទអញ្ចឹងដើម្បីឆាតយើងអាចចុចទៅលើរូបខ្មៅដៃនៅខាងស្ដាំនេះបន្តិចមកបាទបន្ទាប់មកយើង enter រកឈ្មោះបាទន័យថាយើងចង់រកឈ្មោះនិស្សិតមួយណាដើម្បីយើងធ្វើការឆាតបាទជាមួយគាត់អញ្ចឹងយើងវាយតែឈ្មោះគាត់វាយទៅតកោមកក៏បានណាវាយតកោហើយយើង enter ទៅយើងអាចរកបាទតែបើយើងស្គាល់ទាំងតកោទាំងឈ្មោះរបស់គាត់យើងវាយទាំងតកោទាំងឈ្មោះមកវាងាយស្រួលក្នុងការ search ជាងបាទអញ្ចឹងពេលដែលយើង search ឃើញហើយយើង select ទៅលើឈ្មោះគាត់អញ្ចឹងទៅឧទាហរណ៍អញ្ចឹងទៅបន្ទាប់មកយើងចង់ឆាតគាត់អំពីអីបាទអញ្ចឹងយើងអាចថាយទៅលើការឆាតរបស់យើងទៅឆាតហើយយើងអាចធ្វើការ send ណាបាទយើងអាចធ្វើការ send បានបាទហើយយើងក៏អាចធ្វើការ call នៅក្នុងលក្ខខណ្ឌនេះនៅក្នុងចំណុចខាងលើនៅខាងស្ដាំនេះបាទយើងក៏អាចធ្វើការ call តាមរយៈ Microsoft Teams ឬ call ហ្នឹងយើងអាច call ជា voice ក៏បានជា video ក៏បានបាទយើងអាចធ្វើការ call បាននៅក្នុងចំណុចហ្នឹងណាបាទហើយយើងឆាតយើងអាច send ជារូបភាព send ឲ្យបានថាយើងប្រើដូចនៅក្នុង Telegram ឬក៏ Messenger របស់យើងអញ្ចឹងបាទលក្ខខណ្ឌហ្នឹងណាបាទគឺយើងអាចធ្វើការឆាតបាទគ្នាទៅវិញទៅមកបានហើយចំណុចមួយទៀតនៅក្នុងចំណុចនេះដែរគឺកន្លែង activity បាទ activity នេះបាទក្នុងករណីមានបាទមាន activity អីថ្មីដូចជាគ្រូ add កិច្ចការ add assignment add quiz បាទ add អីផ្សេងគឺវា load នៅក្នុង activity នេះតែម្ដងបាទដែលថាយើងឃើញបាទដែលថាវាចេញលេខ1លេខ2ទៅតាមហ្នឹងទៅបាទអញ្ចឹងដល់មាន activity មួយវា load មួយហ្នឹងទៅគ្រូណាគាត់ assign ឲ្យយើងឃើញនៅលើហ្នឹងតែម្ដងបាទ activity នេះបាទថាចំណុច
បាទដែលយើងត្រូវដឹងអំពីការទម្លាក់កិច្ចការផ្សេងៗអញ្ចឹងពេលដែលវាលោតយើងដឹងថាអូថ្ងៃនេះមានលោកគ្រូអ្នកគ្រូណាដែលគាត់ទម្លាក់កិច្ចការឲ្យយើងណាបាទអញ្ចឹងយើងអាចដឹងហើយយើងអាចចូលទៅធ្វើទៅលើកិច្ចការនឹងបានបាទដើម្បីយើងមានភាពងាយស្រួលនៅក្នុងការ alert ប្រាប់យើងដែរនៅក្នុងចំណុចនេះណាឲ្យយើងដឹងថាអូថ្ងៃនេះមានកិច្ចការជា quiz ជា assignment ឬក៏ជាកិច្ចការផ្សេងៗដែលគ្រូគាត់បានទម្លាក់ឲ្យយើងហ្នឹងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទនៅក្នុងការបង្ហាញអំពីនីតិវិធីនៃការរៀនបាទតាមរយៈ online ដែលប្រើប្រាស់ Microsoft Teams Full License បាទ Full License របស់យើងនេះបាទអញ្ចឹងបើមានចម្ងល់តាក់ទងនឹងការប្រើប្រាស់បាទទៅលើ Microsoft Teams ក៏ដូចជាមានចម្ងល់ឬក៏បងប្អូនមានការតាក់ទងនឹងការភ្លេច password password ទៅលើ Microsoft Teams ឬក៏អីផ្សេងៗបាទបងប្អូនអាចធ្វើការតាក់ទងជាមួយនឹងខាង IT បាទខាង MS របស់សាកលវិទ្យាល័យ BBRI រាល់ម៉ោងធ្វើការបាទឬក៏តាមរយៈទូរស័ព្ទដៃបាទរបស់ខ្ញុំក៏បានដែរបាទតាមរយៈទូរស័ព្ទដៃគឺលេខ015បាទ788 111បាទអរគុណ